ទេពកោសលនៃការសម្ដែងចេះខុសៗគ្នា បាទ អញ្ចឹងខ្ញុំក៏ដាច់ចិត្តថាខ្ញុំត្រូវតែរកអីមួយឲ្យខុសពីអ្នកដទៃហើយខ្ញុំក៏ចាប់ច្បាច់យកពាក្យហ្នឹងមកប៉ុន្តែយើងទៅស្រាវជ្រាវមិនមែនណាដូចខ្ញុំនិយាយចាំឲ្យចេះខុសគ្នាដូចចាំខ្ញុំឃើញអាណុយចូលចិត្តលេងមួយអាណុយណាដល់លេងមួយអាណុយខ្ញុំថាណែអាណុយបានចិត្ត នៅនៅបានចិត្តអូបានមួយអាគេមួយ ណែ នេះមកគួយរាប់ ខ្ញុំឥឡូវខ្ញុំនៅហ៊ានឆ្លងឆ្លើយមួយពូ ដោយមួយពេជ្រសបោអានេះដោយមួយពេជ្រ បាទ ណាអស់ ដូចអាអាដូចអាណុយយើងធ្លាប់មួយសិល្បៈយើងធ្លាប់អ្នកសាស្ត្រប្រាប់3 4ដងបានចាំ បាទ ប៉ុន្តែអាណុយខ្ញុំប្រាប់ម្ដងអាណុយបានចាំ អាណុយប៉ុនចាំណា ហ្នឹងហើយ អូពីរពីរម៉ាត់មកផ្លែពីរ អញ្ចឹងមកគាត់គាត់គាត់លេងមួយអាណុយហ្នឹងវា បាទ វាមានច្រើនព្រោះមាន បាទ ឈ្មោះអាណុយវាវាអាចយើងបកទៅបាន បាទនេះ ដូចដូចខ្ញុំឈ្មោះចាប់ជៀនអញ្ចឹង ចាប់ជៀន បាទឈ្មោះចាប់ជៀនឈ្មោះកំ pl ែងទេប៉ុន្តែបើយើងបើសិនយើងជៀនអមថាជៀនត្រី បាទ ជៀនសាច់គោជៀនអីមកវាហុយផ្សែង ចា បាទ ដល់ឈ្មោះចាប់ជៀនហ្នឹងអសទេជៀនអត់ហុយទេ ជៀន មិនចឹង អត់ហុយ បាទ អូ បាទឥឡូវយើងអានេះយើងយើងពិចារណាទៅលើ បាទ ន័យពិតទៅលើទៅលើទៅលើវិភាគសច្ចៈវាឃើញអញ្ចឹងប៉ុន្តែការយល់ឃើញរបស់អ្នកទស្សនាអាហ្នឹងជារឿងរឿងផ្សេង អូបាទបាទ បាទមិនអញ្ចឹងមិនឥឡូវពេជ្រសម័យនេះមើលយកជៀនសាច់គោជៀនត្រីជៀនម្ហូបជៀ តែ នអីមើល អាពេជ្រអាពេជ្រអាពេជ្រគាត់ធ្លាប់ បងមិនហុយផ្សែង គាត់ធ្លា បាទ ប់ជៀនពីអ្នកពូណុយ ហ្នឹងហើយអឺ បាទ បាទ ហ្នឹងហើយ មែនទេ ណាដែរ គេបំបែករូបមន្ត អញ្ចឹងហើយបានបានបានខ្ញុំឈ្មោះអញ្ចឹងទៅខ្ញុំចេះរនឹកខ្ញុំមកនិយាយលេងនេះប៉ុន្តែវាត្រូវតែយើងត្រូវតែយើងអា reflect នឹងភាសាហ្នឹងដែរ បាទ ហើយគេសួរខ្ញុំថាប្រសិនបើក្រៅពីមុខរបរអឺសំដែងអញ្ចឹងតើវាចង់ចង់បើកហាងអីលក់នេះថាដូចអ្នកសិល្បៈថាគេបើកហាងលក់ខោអាវ បាទ លក់ម្ហូប បាទ លក់អីទៅពុះលោអីចឹងទៅមានចំណាប់អារម្មណ៍ថាបើកហាងគេទេខ្ញុំក៏មានចំណាប់អារម្មណ៍ថាចង់បើកហាងលក់វត្ថុបុរាណ ចាអូល្អ បាទពីព្រោះដូចហ្គីតាដូចអីហ្នឹងគេមានអស់ហើយបាទហើយខ្ញុំចង់លក់ជាវត្ថុបុរាណដែលមានដូចជាអមថាត្រត្រអ៊ូត្រសោមានខឹមមានតាខេបាទហើយមានរបស់បុរាណអស់ជាពិសេសដើម្បីគេទូលខ្ញុំដាក់ឈ្មោះត្រូវមានត្រូវមានយីហោ ពូដាក់យីហោណាមួយឲ្យល្បី ខ្ញុំដាក់សម្រាប់ខ្ញុំមកចាប់ជៀនខ្ញុំដាក់ខ្លុយចាប់ជៀន ខ្លុយចាប់ជៀនឃ្លៀនអូទៀតហ่ะ អត់ទេនៅក្នុងយីហោខ្ញុំលក់វត្ថុបុរាណទេ ចំណាំ ដាក់ដាក់ឲ្យហាងគេទូលរណាខ្លុយចាប់ជៀនអ្នកណាឃ្លានចូលផ្លុំទៅផ្លុំទៅផ្លុំទៅបាទ ចុះឃ្លៀនចូលទៅផ្លុំមិនកាន់តែហេវហ៎ពូ តើគេដាក់ផ្លុំទៅផ្លុំដើម្បីឲ្យគេសាកល្បង ចង់និយាយពេលខ្លះឃ្លានហ្នឹងក្នុងន័យថាឃ្លានចង់លេងរបស់ ចង់របស់អស់ហ្នឹង អូ បាទប៉ុន្តែហើយខ្ញុំខ្ញុំសូមប្រាប់ថាវើខ្ញុំលក់អារបស់បុរាណអញ្ចឹងខ្លុយអត់មានខ្លុយថ្មីទេមានខ្លុយចាស់ អូអូអូខ្លុយចាស់ ខ្លុយចាស់ទេខ្លុយចាស់ចាស់ ចុះអាថ្មីក៏មិនយកមកលក់ បាទ អាថ្មីមិនយកមកលក់ អត់ជឿវត្ថុបុរាណវត្ថុបុរាណ ចុះលពូខ្ញុំចង់សួរលពូមួយទៀតលពូដែលធ្លាប់ប្រកាន់ថាមិនលេងជាមួយអ្នកសិល្បៈណាទីថាគេចង់ជួលណុយចាប់ជាតិអញ្ចឹងទៅពូទៅហ៎ ណយចាប់ជា អេយើងអ្នកសិល្បៈបើយើងប្រកាន់អញ្ចឹង អូ បើខ្ញុំប្រកាន់ខ្ញុំចាំបាច់មកជួបនេះប្រែកឯងជួបនៅជួបស្រីពេជ្រជួបបងប្អូនយើងទៅអី អូ យើងជាចាស់ទុំម្នាក់យើងត្រូវឲ្យគំរូទៅគេបើយើងចាប់ផ្ដើមមកយើងអត់មាន model ឲ្យក្មេងចកក្រោយរៀនតាមផងគេគេអត់គោរពយើងអត់ឲ្យតម្លៃយើងទេ អញ្ចឹងបានន័យថាជាមួយពូកុយក៏ពូលេងជាមួយដែរថា អញ្ចឹ កុយចាប់ជាតិ ងអត់ដល់ជៀនកុយ ពូលេងដែរ អើឃើញទេឃើញទេអត់ដល់កុយមានកុយមានជៀន មានកុយមានជៀន អើ ពូលេង លេងលេងជុំគ្នាអូលើមុនគឺថាបើកុយអត់ជួបខ្ញុំទៅកុយទៅច្រៀងមួយអាមួយជែមទៅកុយជែមជួបកាកុយជើងមួយជើងកុយជើមទៅថ្ងៃណាជួបខ្ញុំកុយជៀនទៅ បាទ ថ្ងៃណាមានជៀនមានកុយអីហ្នឹងក៏លេងធម្មតា ដាក់ nickname អញ្ចឹងហ្មងពូណា អានេះគេហៅសម្ព័ន្ធភាពជាប់គ្នា ជួយយើងសម្ដែងជុំគ្នា ពូជីណៃលើថាចូលចិត្តត្រឡប់តាពែ បាទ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 វាឆ្ងាញ់បើខ្ញុំត្រឡប់មកជួវិញចូលចិត្តក្តាត អូ ចូលចិត្តជូរក្តាតមិនដឹងថាធ្លាប់ញ៉ាំទេ បាទអូខ្ញុំចូលចិត្តតាពូ ក្តាតហ្នឹងកុំយកអាអាអាក្តាតដែលវានេះយកក្តាតក្តាតរៀងក្តាតស្វិតអាក្តាតសង្វិត អូ ក្តាតរៀងសង្វិតតិចព្រោះគេដាក់ទៅគេយកទៅសុសវាឲ្យវាឲ្យវាឲ្យវារៀងទ្រុំតិចវាអត់ល្មោះក ចឹងហ្មង និយាយទៅពូជៀនគាត់បកកែខាងកំ pl ែងបកកែខាងកលាស់ប៉ុន្តែបើគាត់ច្រៀងក៏បកកែដែរដល់ថ្នាក់ខ្ញុំស្ដាប់សំឡេងពូជៀនអត់បាន តែជៀន កាលហ្នឹងយើងឡើង ជៀន យើងឡើង ជៀនទាំងបថុយណា ទៅថយទៀត ហ្នឹងហើយ កាលហ្នឹងយើងមកឡើង ព្រោះយើងបថុយជៀនទេយើងមានចេះជៀនណា អូ ពេលហ្នឹងពូយើង